ៅគ្រានោះព្រះយេស៊ូវយាងឡើងទៅលើភ្នំដើម្បីអធិដ្ឋានព្រះអង្គអធិដ្ឋានពេញមួយយប់លុះព្រលឹមឡើងព្រះអង្គត្រាស់ហៅសាវកមកក្នុងចំណោមសាវកទាំងនោះព្រះអង្គជ្រើសយក12រូបហើយប្រទានងារជាទូតរបស់ព្រះអង្គគឺមានស៊ីម៉ូនដែលទ្រង់ប្រទានឈ្មោះថាបេត្រុសនិងអនដ្រេជាប្អូនរបស់គាត់យ៉ាកុបយ៉ូហានភីលីបបាថូឡូមេម៉ាថាយថូម៉ាស់យ៉ាកុបជាកូនរបស់លោកអាល់ផាយស៊ីម៉ូនហៅអ្នកជាតិនិយមយូដាសជាកូនលោកយ៉ាកុបនិងយូដាសអ៊ីស្ការីយ៉ុតដែលនឹងក្បត់ព្រះអង្គព្រះយេស៊ូវយាងចុះពីលើភ្នំជាមួយសាវកទាំងនោះមកប្រថាប់នៅត្រង់កន្លែងមួយរៀបស្មើនៅទីនោះមានសាវកជាច្រើននិងប្រជាជនពីស្រុកយូដាពីក្រុងយេរូសាឡឹមពីក្រុងទីរ៉ូសនិងក្រុងស៊ីដូននៅតាមមាត់សមុទ្រមករង់ចាំព្រះអង្គយ៉ាងកក់កុញគេនាំគ្នាមកស្ដាប់ព្រះអង្គនិងសូមព្រះអង្គប្រោសគេឲ្យជាពីជំងឺរីឯអស់អ្នកដែលមានខ្មោចចូលក៏បានជាដែរបណ្ដាជនប្រជ្រៀតគ្នាចូលមកពាល់ព្រះយេស៊ូវត្បិតមានឫទ្ធានុភាពចេញពីព្រះអង្គមកប្រោសគេឲ្យជាគ្រប់គ្នា